រុស្ស៊ីប្រមានប្រើអាវុធនុយក្លេអ៊ែរប្រឆាំងអឺរ៉ុបនិងចោទថាសង្គ្រាមនៅអ៊ីរ៉ង់ជាដើមហេតុរបស់ដ្រាមមន្ត្រីជាន់ខ្ពស់របស់រុស្ស៊ីបានចេញនូវសេចក្តីព្រមានយ៉ាងតានតឹងថាអឺរ៉ុបអាចប្រឈមទៅនឹងការវាយប្រហារដោយអាវុធនុយក្លេអ៊ែរប្រសិនបើភាពតានតឹងយោធាចេះតែបន្តកើនឡើងយ៉ាងណាក្តីការព្រមាននេះបានកើតឡើងនៅក្នុងបរិបទសង្គ្រាមកំពុងតែកើនកម្ដៅរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ដែលត្រូវបានចាប់ផ្ដើមក្រោមការដឹកនាំរបស់ប្រធានាធិបតីដូណាល់ត្រាំជាការកត់សម្គាល់មន្ត្រីរុស្ស៊ីបានចោទប្រកាន់ថាការប្រយុទ្ធរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងអ៊ីរ៉ង់បានបង្កើតនៅហានិភ័យនៃជម្លោះអន្តរជាតិដ៏ធំនិងអាចនាំឲ្យមានការប្រើប្រាស់នៅអាវុធនុយក្លេអ៊ែរដោយពួកគេបានបញ្ជាក់ថាការសម្រេចចិត្តយោធារបស់សហរដ្ឋអាមេរិកបានធ្វើឲ្យស្ថានភាពអស្ថិរភាពនិងបង្កគ្រោះថ្នាក់ទៅដល់សន្តិសុខនៅក្នុងតំបន់និងពិភពលោកនៅពេលតែមួយសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់កំពុងតែធ្វើឲ្យភាពតានតឹងកាន់តែខ្លាំងឡើងដោយមានការគំរាមកំហែងអំពីការវាយប្រហារទៅលើហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនិងការឆ្លើយតបយោធាពីភាគីទី2តែបើទោះបីយ៉ាងណាក៏ដោយអ្នកវិភាគបានព្រមានថាស្ថានភាពនេះអាចនាំឲ្យមានវិបត្តិសន្តិសុខធំមួយដែលពាក់ព័ន្ធទៅនឹងអំណាចធំរួមទាំងរុស្ស៊ីនិងបណ្ដាប្រទេសអឺរ៉ុបផងដែរបន្ថែមពីនេះភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបក៏កំពុងតែមានការកើនឡើងផងដែរខណៈពេលដែលមានការខ្វែងគំនិតគ្នាអំពីសង្គ្រាមអ៊ីរ៉ង់និងទួនាទីរបស់ NATO ដែលស្ថានភាពនេះបានធ្វើឲ្យមានការព្រួយបារម្ភថាប្រព័ន្ធសន្តិសុខអន្តរជាតិអាចត្រូវបានបំផ្លាញនិងនាំទៅរកជម្លោះដ៏ធំជាងមុនក៏ប៉ុន្តែយ៉ាងណាក្តីអ្នកវិភាគសន្តិសុខបានព្រមានថាប្រសិនបើមិនមានដំណោះស្រាយតាមការទូតណាមួយនោះទេការកើនឡើងនៃការគំរាមកំហែងនុយក្លេអ៊ែរនឹងបង្កហានិភ័យដ៏ធ្ងន់ធ្ងរទៅដល់អឺរ៉ុបនិងពិភពលោកទាំងមូល